Hello ថ្ងៃនេះក៏មកការប្អូននៅកំពង់ក្តីហើយនេះនេះភូមិកើតហើយហើយនេះខ្ញុំដើរថតតាមស្រះទឹកបងប្អូនអរគ្នាដោយសារតែជិះម៉ូតូវែងពេកបងប្អូនអើយមើលតើមុខ admin ទៅដល់ហើយបងប្អូនជិះស៊ូគេផងជិះមើលតាម map ផងបាទគឺថាស្រុកគេសម្បូរដងបងប្អូនដើមដងហ្នឹងហើយអានេះគឺជាអ្នកភូមិខ្ញុំបងប្អូនទាំងគ្នាដែលគាត់ទៅការបាទគាត់មាន កផ្សារកំប៉ុងបាទអត់ហ៊ានទេហ៊ានទៅយកមានតែភើសាសអចាំងណាំងហ្នឹងឯងហើយទៅណាក៏អត់មានខុសពីស្រូវស្រែដែរបាទគឺថាទេសភាពអេមែនទែននៅភូមិគេនេះគេហៅភូមិលងសំណងបងប្អូនអានេះគឺខ្ញុំជិះតាមផ្លូវដែលខ្ញុំមកដល់ហើយខ្ញុំជិះថតតាមផ្លូវខ្លះខ្លះសកម្មភាពរួចហើយក៏ចូលទិញអាវមួយបងប្អូនអានេះគឺអាវដៃវែងបាទស្អាតស្អាតមែនទែនបងប្អូនអរគ្នាបាទមានទាំងការ៉ូមានទាំងអីនេះនេះក៏អេមដែរបងប្អូនអរគ្នាបាទ គឺថាស្អាតមែនទែនបងប្អូនមានទាំងកៅអៅទូចកៅអៅធំនៅទូចនៅធំគឺមានដែរផ្លេហើយវីដេអូហ្នឹងគឺខ្ញុំមិនចង់ថតទេដោយសារតែវាអបសក់ពេកបងប្អូនថតមួយលេងទៅហើយនេះខោកបួយអង្គុយចាំអ្នកលក់ក្រមកមានតែអ៊ីគេថាឲ្យរើសសិនហើយនេះគឺមុខរោងការវីដេអូនេះគឺមានតែប៉ុណ្ណេះ។